ជាប្រព័ន្ធតាមមកពោលជាប្រព័ន្ធផ្នែកនៅទូទាំង 23 ប្រាំរីតនីខេត្តក្រុងនិងនៅឯនេះសមុទ្រ បាទភេទធោគេថាទៅប៉ុណ្ណេះទៅបីយ៉ាងណាគឺយើងមិនអាចមើលងាយការបានទេគេថាកុំមើលងាយដៃគូហើយក៏កុំជួយប្រហែលគាត់ស្ដាំមកជើងកុំស្មងភេទធោភេទធោទុកស្ដាំកាប់ចានអូយមួយជើងហើយអូយសំមនិតជាយាមតាំងឃុំជ្រុំជើងដើរចូលទុកស្ដាំមកជើងលើភេទធោភេទធោទុកស្ដាំកាប់ចានអាយអូយភេទធោនេះសំមនិតទុកឆ្វេងមកជើងបែកឃុំខ្សែអីយូយមិនមែនជ្រឿងលេងលេងទេស្ដាំរះមកជើង សម្ដេចជាយឹមជ្រុំជើងដើរចូលរៀងរើល្អណាស់បាទទឹកឆ្វេងមួយជើងបបៃខុំណែទឹកស្រាំមកវិញអាយយ៉ៃដោះដូរក្នុងដៃបបៃថយផរៀងខ្លួនណែធែមកលើសម្ដេចសម្ដេចអាកូនសិស្សលោកគ្រូអែមច័ន្ទសុផលមិនមែនលេងសើចទេណាមកពីក្លឹបណែរិទ្ធិពូសែនជ័យនឹងសិនថាក្លឹបជ័យបច្ចុប្បន្នគេអាសើសុពអីអងឯនេះបាទក្លឹបខ្លាំងខ្លាំងមានច្រើនណាធែស្រាំមួយជើងមកលើសម្ដេច ហើយគាត់លេងកិច្ចហើយញញឹមគាត់ឆ្វេងជើងថែមឆ្វេងម្រៃទៀតគាត់ស្រាមឲ្យថែមស្រាមម្រៃឲ្យយោអូយបច្ចេកទេសវាយស្រដៀងគ្នាអេស្រាមគៀសចេញសម្ដេចជាយឹមដើរចូលស្មាបើកល្អណាស់បាទរៀងចកេះអង្ក្រងបាទភ្នែកមុតទៀតគាត់ស្រាមបៃខុំគាត់ឆ្វេងឆក់ឆ្វេងទៅតែថយផុតអាញាកដាលអន្តរាគមអូយឡុងសលៀនថ្វីត្បិតតែក្បាលពោះរៀងធំមិនតិចក៏ប៉ុន្តែនៅតែរហ័សរហួន แหน่สนามมวยจึงទៅលើเพชรโทดาวโจลเพชรโทแทะกัดมาเลยสมเด็จโจเกียแหน่ฉอดสนามให้ตักสนามแถมទៀតទៅលើสมเด็จแทะสนามมวยจึงទៀតสมเด็จโจลอดจ๊อกเด้สมเด็จแทะสนามเพชรโทជាยิ้มดอกถอยอันนี้ก็ถ้าดอกลีปนุงอัพเลี้ยงสาวตาในแทะสนามสมเด็จดาวโจลเพชรโทนั้นแต่แทะตุ้มมาเลยสมเด็จโจเกียตดฉวยกระดับได้ฉวยទៅให้ก็ตามฉวยទៅទៀต ហើយក៏ដកថយមកគ្រាសិនបាទសមណេតនៅតែរក្សាអេរិយាប័ន្ននៃការប្រកួតបែបនេះរហូតដល់5ទឹកទេយើងចាំមើលទាំងអស់គ្នាខ្ញុំទើបតែអធិប្បាយលើកទី1អីចំពោះការវាយរបស់សមណេតអត់ទាន់ដឹងថាតើអ្វីដែលជាចំណុចខ្លាំងនៅអ្វីកំណើនកើនឡើងគួរឲ្យកត់សម្គាល់បាទឥឡូវយើងមើលទស្សនៈទឹកទី2 រូបញ្ញាជូនរូបភាពនៃការប្រកួតជូនផ្ដាល់នៃមីងម៉ាត់ជាពិសេសរាជាគ្រប់ជូនអ្នកម្ដាយបាទសូមជូនពរឲ្យអ្នកមីងនិងអ្នកម្ដាយបាទមានសុខភាពល្អមានកម្លាំងកម្លាំងមាំមួននៅយូរអាយុវែងបាទដើម្បីបាទផ្ដាល់នូវភាពកក់ក្ដៅដល់កូនក្មួយបាទណែផ្ដោតកណ្ដាប់ដៃណែកណ្ដាប់ដៃទៅទៀតទុកឆ្វេងឲ្យយោទុកស្ដាំទុកស្ដាំសងណែ ប្រែណែទឹកឆ្វេងណែប្រកបដៃទៅថែមជាមួយទៀតទាត់ឆ្វេងចាប់ជើងបានហើយទៅណារួចទេទឹកស្ដាំអាយ៉ាអាយ៉ូស្ទុះតាមអាយ៉ាកុំអាសាបាយខ្នងឲ្យគេណាសមណេតគ្រោះថ្នាក់ខ្លាំងណាស់ដេកស្ដាំតាំងឃុំជ្រុំជើងទឹកស្ដាំទឹកស្ដាំមកបាយឃុំអូយ ตัดเฟรมกระดับได้เฟรมได้ช่วยเอาคอบ้านแหมเออไอ้มันการอะไรเงี้ยกระดาษก็ตะคู่ออนตะคู่มันไปตัวสนามมาเชิงส่งเฟรมกระดับได้เฟรมมาช่วยเลี้ยงไอ้โย่กระบาดไวอะไรเงี้ยสมเด็จสโตรดิ้งตั้งแต่กลางคอเหมือนรูปแต่มกบ่าปีบ่าโดยเฉพาะเออรัฐมนีบ่าสโตรดิ้งตั้งแต่กลางคอรัฐมนีแต่มกเป็นคลับแกตามกอดริจัสไซบ่า ไก่ซอสลับโอ้โหมวยไก่ซอสลับบังบังไม่นี่ล้อเหม็นเต้นแปมแปมมวยแปมปีแปมใบบ่าแปมใบบรรโตการประกวดอ๋อชุดทมิงโอ้โหมวยไก่ซอสลับป้าสมันเด็กบังบังไม่นี่ล้อเหม็นเต้นป้าบ่าเมียนรูปเพียบนี่มาละม่อมรูปเพียบยืดตัวสนามทอยพอด
sâm đen mình tốt tê ní cái hai thà mình nuôi đài che cướp cơ ngọc ca che xoay như ngọc ca nâng che bằng ca ngọc ca và anh nhà cái đó sâm đen mình chụp ca bằng cua thái cứ bán trăm tài pi tấc và đây rụp hiệp dưới dưới máu ấy và máu tuột quê trôn bụi trường trôn bụi trường quê và trăm cái điện khóm và trong chân chỉ đi phát mới đây nữa và oh, hey.